រដ្ឋមួយចំនួនមកពីឆ្លងឆ្នាំនៅកំពង់សោមវិញមិនគោរពច្បាប់ចរាចរណ៍បង្កការកកស្ទះយ៉ាងអនាធបត័យតែម្ដងពលរដ្ឋមួយចំនួននៅតែបន្តមិនគោរពច្បាប់ចរាចរណ៍ជាក់ស្ដែងតាមរយៈប្រជាពលរដ្ឋម្នាក់ដែលបានធ្វើអត្ថាធិប្បាយខណៈពេលដែលកំពុងតែជាប់គាំងដោយកកស្ទះនៅលើផ្លូវជាតិលេខ4កាលពីថ្ងៃទី1ខែមករាម្សិលមិញនេះចាប់បានឲ្យដឹងផងដែរថាប្រជាពលរដ្ឋជាច្រើនមិនគោរពច្បាប់ចរាចរណ៍នោះទេដោយរំលោភលើអធិភាពរបស់អ្នកដទៃពួកគេទាំងនោះមិនធ្វើដំណើរនៅក្នុងទិសដៅពីកំពង់សោមមកភ្នំពេញហើយបានសម្រុករលទៅមុខមិនស្គាល់កន្លងផ្លូវខ្លួនឯងឬក៏ស្គាល់កន្លងផ្លូវរបស់ខ្លួនឯងប៉ុន្តែនៅតែបំពេញមិនគិតថាបង្កការកកស្ទះគេឯងនោះទេរហូតបង្កើតបានដល់ទៅ6ជួរបណ្ដាលឲ្យស្ទះពេញផ្លូវតែម្ដងដែលបណ្ដាលឲ្យមានការកកស្ទះយ៉ាងខ្លាំងធ្វើឲ្យអ្នកដំណើរពីទិសដៅភ្នំពេញមកវិញនោះគឺថាគ្មានចន្លោះផ្លូវសម្រាប់បើកតែម្ដងស្ថានភាពបែបនេះប្រជាពលរដ្ឋដែលធ្វើអត្ថាធិប្បាយដដែលបានសម្ដែងការហោះចិត្តនឹងបាននិយាយថាបើសិនជាមានសមត្ថកិច្ចជួយសម្រួលក៏សម្រួលមិនចាញ់ដែរបើយើងទាំងអស់គ្នាអត់ចូលរួមគ្រប់ច្បាប់ចរាចរណ៍ហ្នឹងរងចាំតែសមត្ថកិច្ចដែលឡាយប្រភពពីប្រជាពលរដ្ឋម្នាក់ទៀតបានឲ្យដឹងថាការកកស្ទះនៅពេលមានគ្រោះថ្នាក់ចរាចរណ៍នៅស្ពានទឹកថ្លាចំណុចគីឡូម៉ែត្រលេខ204ខេត្តបាសែននោះនេះប៉ុន្តែអ្វីដែលសំខាន់នោះគឺលោកថាបញ្ហាកកស្ទះតាំងពីព្រឹករហូតដល់ចុងរសៀលមូលហេតុពិតប្រាកដនោះគឺមិនមែនដោយសារតែគ្រោះថ្នាក់ចរាចរណ៍នោះទេប៉ុន្តែដោយសារតែប្រជាពលរដ្ឋមួយចំនួននឹងបើកបរខ្វះស្មារតីទទួលខុសត្រូវនិងមិនចូលរួមគ្រប់ច្បាប់តែម្ដង